ណាអូនណាអូនអើយបាញ់ទៅជិតទៅគេមិនខំខ្លួនឯងទេម៉ែគេមិនខំខ្លួនឯងទៅថយញ៉ាយហ៎ម៉ែខំខ្លួនឯងអូយខំមកជិះពណ៌មកគេខំខ្លួនឯងយកខោទៅអាយបងថាចង់ស្វាមណាហត់ទៅកន្លែងសិនណោះអាយថាខំទៅដល់ទៅមើលទៅអាយនេះទូទូខ្ញុំមើលឃើញដល់ទៅចឹងណាBye.
Like.